cách bắn to chuyên châu đỏ cú tí pì. Và thế là bắt sát tha bắn mũi đi chậm đán cứ à say lờ nẹ đặc nòm. Ta sát tha bắn mũi đi chậm đán à say lờ nẹ đặc nòm đại đưa dạng nào. Ta nẹ tặng o khnì đại châu đu nuôi tin đi dơ dạng đôi mà đành. Anh chẳng rư co mến anh chẳng. Đảm bây cho lại nữa xin nuôi xong chơi lộc ấm mướn nâng lộc không sắc hình chơi là về tất cả thuộc cả bò sài. Cho đỏ vẹt thì mũi chỉ vẹt bằng chun xa con trô rư có bạc để xa lơ bật thiên đập bọt miễn là giả bê buôn này tìm mà nè bê lưu xâm lệnh chuông miễn đi thao ọ mong hỏi xong mà chơi bay kỳ chân tí mùi láng bằng chun xa con trô lơ bật thiên đập bọt sở tha ban mũi đi châm rán cứ à say lơ nẹ đập nòm lơ miễn là giả bê buôn này tìm xong chơi bà xong ọ côn bạc nhầm chìa bật thăm căn nhà nhóm sông cà phê mình cùng thầy đàn thưa đại của bọn tì sự cà rạ sông chấm điệp xua bóng ôn xa chết mây và hỏi sông ông quân đại nhóm bàn miền là cạn được lòng vẹn đi hỏi chị bị xe sông ông quân bong đại chị đại khu và đại dương bay như sờ bay tạm bật trong bàn là cạn to được tiết mình là lấy đi ba trăm bong và cả bọc nhóm đại mà đòn và sông chị lại và bữa đại này tin đi cứ dương bọc quân chị lại căn nhà hai ta cùng nứt. Vì thế nên chúng tôi bỏ sài cho lưu bật thiên bắt đại thà sát tha ban mùi rì chùm ra anh cứ ở sài lưu nẹ đặng nòm. Hay chúng tôi kết thà nông này ní cứ thà đôi chìa bật thiên bắt ách thôi chúng tôi bàn bỏ sài thà tiếng phí vì bố thà dương bàn áo nè dùm ở đây phép chỉ nẹ đặng nòm bình mà rồi xìa ngay ní cứ thà nẹ ná có ách khai chỉ nẹ đặng nòm nẹ ná có ách miễn cái hai thà phép chỉ nè đặng nòm nâng được nông khluôn bà rồi chứ nè vật thiên bọn này cứ nhom quan trơ tiếng sông bà miền này thà tiếng nè đặng nòm cầm rạch cầm púl tiếng nè đặng nòm cầm đá hai tiếng bọc lực tiếng ốc có miền phép đặng nòm này cứ dương tiếng ốc nè sông tô sông tô bay cái chốn do là chắp ba thà bên này vật thiên bọn này gì giờ thà ban mũi đi chầm đàn cứ à say lờ nẹ đặc nòm miền đi thà chỉ nẹ đặc nòm sẽ tháp bàn xong cổ đốc nơi bờ thiên bọt đại ban cho rơi trời chồng ba xong ô côn nhom kết thà nơi khnông ắt tình này tụ bây chỉ ở nhom cái có nhom kết thà khnông nơi tại miền bịa nơi khnông nâng thà nẹ nam mà nẹ có miền nẹ đặc nòm nòng nâng này chẳng bờ thiên bọt này cứ mình sơ miền phía cho ba lót bần đai giang na cả đời khiom kết khơi thà khiom ai để dây bàn thà CEO rồi còn nét đặng nòm tập ban tổ tua nơi prakhae lơ nét na nơi tầng ọt nơi không sự tháp bắn cứ tổ tua đòi xa tại quan miền tùm nuôi kho tây của bùa và cả nam quan miền tùm nuôi kho tây của bùa cứ quan miền côn sao đại chạ từ không cả bị vọt nè nè hỏi quan ban tập ban chơi rơi chia đầm nàng và đôi chân này cầm cả bị vọt cá ri chầm ran rồi bao cầm hôn rồi còn sự tháp bắn nằm muối chỉ cả bất cứ cái đau từ lỡ nặng đặng nòm cầm pol nu và nấy cứ chia cả bất hói tam bất tử bởi dương cả lệnh mơ phép đặng nòm ca ri chầm ran rồi bao sự tha ban nà muối cứ miên một nu muối nẹt rồi còn muối crom đại chỉ nẹt đặng nòm cầm đặt cầm pol nu cứ chỉ nẹt bảo sân chỉ ca cục crom tam bẹp chỉ pon vĩnh cứ chỉ nẹt đại thưa thân nào đặng tật chỉ hói nẹt đại ri chầm ran nu đói xa tại đặt tất đặt chi trâu lò hơi ban chỉ miễn ca đi chậm ra được nó cầm hồn và cứ miễn này tha bọc lực được oh ai innovate ai bằng cách nơi cầm nứt ở vậy để mày mày hơi nhom có ai để dây bàn tha mê đặng nón rồi còn nẹt đặng nón cứ miễn atipul từ lơ sát tha ban để mui khăng nè bá nẹt đặng nón miễn riêng ở mấy chẳng dây thà cả kết cả ca để phơi dạng mạch được không sao bán cứ bọc cái lớp miền riêng cho riêng chẳng đài và rồi sẽ ban mình chạy dạng ba tháng rồi tha ban môi để đi chậm rãi cứ ở sai nẹt đặng nòm mũi cầm và để quạt miền excel miền ca ăn này nhát rồi còn mình ăn này nhát ở miền ca đi chậm rãi chỉ phải xe chấm phu bọc cái lớp đằng o để tu bay chỉ miền sao mà tiếp bàn nà cả đói bà sân chỉ mình miền đặng nom là o nơi khẳng lợi thế cứ quát mình ai miền lật phiệp nơi nông cà đi chậm rãi bản thế bà số một con
បាទជាកិច្ចបន្តសូមអញ្ជើញបេក្ខជនទី2ឡើងបញ្ជូនសារបដិសេធប្រធានបទស្ថាប័ន1រីចម្រើនគឺអាស្រ័យលើអ្នកដឹកនាំលោកមានរយៈពេល4នាទីសូមអញ្ជើញគណៈសូមថ្លែងគុំសារជាថ្មីព្រះអង្គសូមគោរពអង្គចៅក្រមសូមគោរពអង្គពិធីទាំងមូលស្ថាប័ន1អាស្រ័យទៅលើអ្នកដឹកនាំខ្ញុំសូមបញ្យល់បកស្រាយប្រធានបទតិចថាស្ថាប័ន1រីចម្រើនអាស្រ័យលើអ្នកដឹកនាំបាទក្នុងនេះមិនបានបញ្ជាក់ថាអ្នកដឹកនាំមួយក្រុមមិនបានបញ្ជាក់ថាអ្នកដឹកនាំច្រើនទេហើយការបញ្ជាក់គឺអ្នកដឹកនាំស្ថាប័នអញ្ចឹងគឺខ្ញុំសូមធ្វើការបដិសេធទាំងស្រុងទៅលើប្រធានបទនេះពីព្រោះធម្មជាតិបង្កើតមនុស្សយើងមកគឺមានភាពផ្សេងៗគ្នារចនាសម្ព័ន្ធនៅក្នុងស្ថាប័នក៏មានក្រុមប្រឹក្សាពិបាលមាន CEO ឬក៏មានជា Director មានផ្នែកដទៃផ្សេងៗជាច្រើនទៀតហើយការអនុវត្តជាក់ស្ដែងគឺយើងមើលឃើញថាស្ថាប័នមួយដែលរីកចម្រើនគឺមិនមែនអាស្រ័យលើអ្នកដឹកនាំតែម្នាក់ទេគឺអាស្រ័យទៅលើមានការចូលរួមពីគ្រប់ផ្នែកទាំងអស់ដែលមានការពាក់ព័ន្ធរួមទាំង IT រួមទាំង account រួមទាំង marketing រួមទាំង finance រួមទាំង audit រួមទាំងផ្នែកដទៃផ្សេងៗជាច្រើនទៀតអញ្ចឹងនេះគឺសបញ្ជាក់ឲ្យឃើញថាស្ថាប័នមួយរីកចម្រើនមានកេរ្តិ៍ឈ្មោះមានកិត្តិយសមានភាពជឿជាក់ក៏មិនមែនអាស្រ័យទៅលើអ្នកដឹកនាំតែម្នាក់បានដែរអញ្ចឹងយើងឃើញឲ្យថាមានស្ថាប័នជាច្រើនជាឧទាហរណ៍បាទមានអ្នកដឹកនាំខ្លះដូចជានៅក្នុងវិស័យអប់រំជាដើមគាត់តែងតែលើកឡើងថាភាពជោគជ័យរបស់គាត់ការរីកចម្រើនរបស់គាត់មិនមែនអាស្រ័យលើគាត់ម្នាក់ឯងទេប៉ុន្តែអាស្រ័យទៅលើមនុស្សដែលនៅជុំវិញខ្លួនគាត់នឹងប៉កែខ្លាំងខ្លាំងរួមទាំងសាស្ត្រាចារ្យរបស់គាត់រួមទាំងបុគ្គលិកសិក្សារបស់គាត់នោះហើយគឺជាកត្តាដែលធ្វើគាត់មានការរីកចម្រើនមួយទៀតយើងមើលនៅក្នុងវិស័យធនាគារជាដើមវិស័យមីក្រូហិរញ្ញវត្ថុជាដើមអ្នកដឹកនាំស្ថាប័នគាត់គឺជាបុគ្គលដ៏សំខាន់នៅក្នុងស្ថាប័នគាត់មានតំណែងខ្ពស់ជាងគេប្រាក់បៀវត្សរ៍របស់គាត់ច្រើនជាងគេការទទួលខុសត្រូវរបស់គាត់ក៏ច្រើនជាងគេដែរប៉ុន្តែបើស្ថាប័នមួយដែលរីកចម្រើនអាស្រ័យទៅលើគាត់តែម្នាក់ឯងនោះប្រហែលជាមិនចាំបាច់ត្រូវការផ្នែកដទៃទៀតដែលពាក់ព័ន្ធនោះទេហើយក៏មិនចាំបាច់ត្រូវការបុគ្គលិកភ្នាក់ងារអន្តរជាតិរបស់គាត់ដែលនៅតាមតំបន់ប្រតិបត្តិការរបស់គាត់នោះហើយគឺជាអ្នកដែលដោះស្រាយផ្ទាល់ជាមួយនឹងអតិថិជនរបស់គាត់ដែលជាតំណាងរបស់អ្នកដឹកនាំតំណាងរបស់ស្ថាប័នដែលធ្វើឲ្យអតិថិជនគាត់មានភាពជឿជាក់មានភាពទុកចិត្តទៅលើសេវាកម្មរបស់គាត់នោះគឺជារឿងដែលសំខាន់មួយទៀតខ្ញុំបានជួបជាមួយនឹងបុគ្គលជាច្រើនទៀតរួមទាំងនាយក CJCC រួមទាំងនាយកស្ថាប័នដទៃផ្សេងជាច្រើនទៀតគាត់តែងតែលើកឡើងថាភាពជោគជ័យរបស់ស្ថាប័នយើងគឺជាអ្នកដឹកនាំយើងសំខាន់មែនប៉ុន្តែមនុស្សដែលនៅជុំវិញខ្លួនយើងលទ្ធភាពនៃការធ្វើការជាក្រុមជាមួយគ្នាបានល្អម្នាក់ៗមានការទទួលខុសត្រូវរៀងៗខ្លួនតាមផ្នែកតាមតួនាទីតាមការទទួលខុសត្រូវនោះនឹងកំណត់នៅភាពរីកចម្រើននិងនិរន្តរភាពរបស់ស្ថាប័នតាមរយៈផលិតភាព productivity ការងារខ្ពស់អញ្ចឹងដូច្នេះខ្ញុំសូមបដិសេធទាំងស្រុងទៅលើប្រធានបទដែលនិយាយថាការរីកចម្រើនរបស់ស្ថាប័នអាស្រ័យទៅលើអ្នកដឹកនាំសូមអរគុណបាទសូមអរគុណច្រើនចំពោះបេក្ខជនទាំងពីរដែលបានចូលរួមបកស្រាយឈានដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះសួរមិនឲ្យលើស1នាទីហើយឆ្លើយក៏មិនឲ្យលើស3នាទីក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលខ្ញុំសូមចាប់ផ្ដើមសំណួរទៅក្រុមទៅបេក្ខជនបដិសេធមួយសំណួរមុននៅពេលដែលបេក្ខជនបដិសេធថាស្ថាប័នមួយមិនអាស្រ័យរីចម្រើនមិនអាស្រ័យលើអ្នកដឹកនាំចុះបើស្ថាប័នមួយមិនអាស្រ័យរីចម្រើនមិនអាស្រ័យលើអ្នកដឹកនាំតើហេតុអ្វីនៅពេលដែលស្ថាប័នមួយបរាជ័យឬមានបញ្ហាគេតែងតែបន្ទោសលើអ្នកដឹកនាំសូមអញ្ជើញអនុមែនតើគឺមកពីអ្នកចោតបាទអ្នកចោតហ្នឹងគាត់ចេះតែចោត
បាទអញ្ចឹងបើសិនជាគាត់នៅក្នុងស្ថាប័ននោះប្រហែលជាគាត់មើលឃើញផ្សេងហើយធម្មតាមនុស្សយើងម្នាក់ម្នាក់អាការដែលយើងចោតគេនឹងយើងងាយបាទយើងងាយប៉ុន្តែរឿងជាក់ស្ដែងយើងមើលឃើញថាបើសិនជាយើងមិនមែនគឺជាចំណែកនៃដំណោះស្រាយទេនោះយើងក៏បើយើងមិនមែនជាចំណែកនៃដំណោះស្រាយនោះយើងក៏ជាចំណែកនៃបញ្ហាដែរខ្ញុំលើកឧទាហរណ៍នៃការដឹកនាំមនុស្សខ្លះគេតម្រង់ជួរតគ្នាហើយនាំគ្នាលោតទៅមុខគេសួរអ្នកខាងក្រោយថាហេតុអីបានជាណៃលោតទៅមុខគាត់ថាមកឲ្យខ្ញុំលោតទៅមុខមិនបើអ្នកខាងមុខគេលោតទៅឯហ្នឹងអញ្ចឹងប្រហែលជាមកពីគេនោះគេដឹងកន្លែងដែលត្រូវទៅដល់ពេលគេរត់កាត់ទៅសួរអ្នកមុខមិនបានឯងជាលោតទៅមុខអញ្ចឹងគាត់ថាមកឲ្យខ្ញុំលោតទៅមុខមិនបើអ្នកក្រោយជាដកមកអញ្ចឹងសំនួរសួរតើតាបើទោះអ្នកណាអញ្ចឹងខ្ញុំនៅតែប្រកាន់ចំហថាជាគៀងផ្ទះណាភ្លឺផ្ទះហ្នឹងឆ្នាំងណាគម្របហ្នឹងអញ្ចឹងមុនពេលដែលយើងបន្ទោសថាស្ថាប័នហ្នឹងដួលរលំដោយសារតែអ្នកដឹកនាំអត់កើតសំនួរសួរតែយើងម្នាក់ម្នាក់ហ្នឹងយើងកើតនៅអាហ្នឹងគឺជាចំណុចមួយសំខាន់ណាស់បើសិនជាយើងជាមនុស្សម្នាក់ម្នាក់យើងមានការទទួលខុសត្រូវទទួលទាំងខុសទទួលទាំងត្រូវប្រហែលជាយើងអត់បន្ទោសគេទេហ្នឹងគឺជាចំណុចសំខាន់ខ្ញុំលើកឧទាហរណ៍គ្រូបង្រៀនចូលទៅក្នុងថ្នាក់គាត់ឃើញកូនសិស្សទៅយឺតគាត់ថាគាត់ទៅមុនគេទៅមុនកូនសិស្សក៏គាត់មិនបានបរៀនទេព្រោះកូនសិស្សមកយឺតដល់ពេលកូនសិស្សគាត់ឃើញគ្រូទៅយឺតអត់តាន់បរៀនគាត់ថាខ្ញុំទៅតាន់ម៉ោងក៏គ្មានគ្រូណាបរៀនដែរអញ្ចឹងកូនសិស្សបន្ទោសគ្រូគ្រូបន្ទោសកូនសិស្សថ្នាក់ដឹកនាំគាត់បុគ្គលិកនិយាយថាចាំមើលមេលតម្លើងប្រាក់ខែឲ្យសិនចាំខំដល់ពេលមេគាត់មើលឃើញគាត់ដូចមិនតាន់សូវខំទេចាំចាំមើលគាត់ខំសិនចាំតម្លើងប្រាក់ខែឲ្យគាត់អញ្ចឹងមេចាំមើលកូនចៅកូនចៅចាំមើលមេ productivity របស់គាត់ធ្លាក់ចុះស្ថាប័នថាផលិតភាពការងារធ្លាក់ចុះមានប្រាក់ចំណេញឯណាតម្លើងប្រាក់ខែឲ្យគាត់បុគ្គលិកគាត់យល់ថាប្រាក់ខែប៉ុណ្ណឹងមានកម្លាំងឯណាធ្វើការអញ្ចឹងយោងទៅលើហេតុផលនេះគឺខ្ញុំសូមបដិសេធសំណួរនឹងទៀតពីព្រោះយើងមិនអាចចេះតែចោតដោយគ្មាននិយាយថាស្ថាប័នមួយដែលមិនជោគជ័យអាស្រ័យទៅលើអ្នកដឹកនាំអាចមួយផ្នែកណាមួយវាជាការទទួលខុសត្រូវប៉ុន្តែយើងមើលកត្តាដទៃជាច្រើនទៀតសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនបដិសេធឥឡូវជួយបន្តដល់វេនបេក្ខជនគ្រប់គ្រងជួយគំរឿនបាច់ទៅសាយបេក្ខជនគ្រប់គ្រងប្រធានបទបើប្រធានបទស្ថាប័នមួយរីចម្រើនអាស្រ័យលើអ្នកដឹកនាំបើស្ថាប័នមួយរីចម្រើនអាស្រ័យលើអ្នកដឹកនាំតើហេតុអ្វីបានស្ថាប័នមួយគេចាំបាច់ត្រូវកសាងឲ្យមានធីមសូមជួយលោកមានរយៈពេល3នាទីបាទសូមអរគុណជាការពិតពាក្យអង់គ្លេសក៏ដូចជាពាក្យខ្មែរបានរំលេចពាក្យទៅហើយថាអ្នកដឹកនាំប្រធានមេឬក៏ស្អីស្អីជាដើមដូច្នេះវាបង្ហាញអំពីភាពចាំបាច់នៃសម្លេងនៃការទទួលខុសត្រូវដូចនៅក្នុងករណីដែលយើងពិនិត្យមើលទៅលើស្ថាប័នមួយយើងជាការពិតណាស់ថាវាជារឿងដែលមានការចូលរួមប៉ុន្តែនៅការចូលរួមរវាងផ្នែកនីមួយនីមួយនៅក្នុងផ្នែកនីមួយនីមួយនោះទៀតក៏មានអ្នកតំណាងរបស់គាត់ដែរបាទខាងតំណាង IT គឺជាអ្នកដឹកនាំរបស់ IT ខាងតំណាងខាង HR គឺជាមេដឹកនាំខាង HR ដូច្នេះគឺគាត់ចូលរួមនៅក្នុងកម្រិតកំពូលមួយបាទមានកម្រិតកំពូលមួយអញ្ចឹងហើយបានខ្ញុំមិនបានបដិសេធនិយាយថាហើយក៏ប្រធានបទក៏មិនបានដាច់ខាតណាស់ដែរថាការរីកចម្រើនរបស់ស្ថាប័នមួយគឺលើតែមេដឹកនាំម្នាក់ដោយសារតែប្រធានបទបានបង្ហាញថាដោយមានអ្នកដឹកនាំដូច្នេះមានន័យថាអ្នកដឹកនាំដែលតំណាងមកពីផ្នែកផ្សេងៗគ្នាបាទអញ្ចឹងខ្ញុំ
នៅតែគាំទ្រនៅគំនិតដែលថាទោះបីយ៉ាងណាក៏ដោយគឺត្រូវតែមានតំណាងប៉ុន្តែមិនដែលមានតំណាងមួយទេនៅក្នុងបច្ចុប្បន្ននេះគឺថាមានតំណាងតិចឬក៏ច្រើនបាទហើយប្រធានបទក៏បានចោទដដែលដដែលនឹងថាគឺប្រថាបានមួយដែលរីកចម្រើនគឺសរសៃអ្នកទាំងនោះបាទមិនបាននិយាយថាអាស្រ័យទៅលើអ្នកដឹកនាំម្នាក់នោះទេបាទអញ្ចឹងគឺជាកត្តាមួយដែលបញ្ជាក់យ៉ាងច្បាស់ហើយយ៉ាងសាមញ្ញថាគ្មានកន្លែងណាដែលមិនមានអ្នកដឹកនាំនោះទេឬក៏មិនមានក្រុមអ្នកទទួលខុសត្រូវឬក៏ក្រុមអ្នកដឹកនាំនោះដែរដូច្នេះខ្ញុំគិតថាភាពចាំបាច់របស់អ្នកដឹកនាំឬក៏ក្រុមអ្នកដឹកនាំគឺត្រូវតែមាននៅក្នុងស្ថាប័នបើមិនដូច្នោះទេគឺថាស្ថាប័នមួយនឹងវាអាចមិនបានដំណើរការទៅល្អនោះទេបាទពីព្រោះថាបើសិនអ្នកទាំងអស់គ្នាសុទ្ធតែទាំងអស់គ្នាសុទ្ធតែជាអ្នកដឹកនាំដែលអ្នកដែលសម្រេចអ្នកទទួលខុសត្រូវគឺមិនអាចទៅរួចទេនៅក្នុងករណីនេះបាទសូមអរគុណបាទសូមអរគុណច្រើនជាបន្តសូមអញ្ជើញអ្នកចូលរួមអាចផ្ដើមសំណួរសួរទៅបេក្ខជនកំត្រូលមួយសំណួរដំបូងសូមអញ្ជើញអាឡូបាទបាទសូមទោសចំពោះបងប្អូនលើកដៃខាងមុខខ្ញុំបានលើកមុនឥឡូវសូមការអនុញ្ញាតសួរសំណួរបាទអូខេអធិស្ឋានដោយសារគាត់កាន់មីក្រូហ្វូនទៅហើយពិបាកជំទាស់ពោតបាទខ្ញុំបាទឈ្មោះពេជ្រពិសិដ្ឋបាទខ្ញុំរីករាយមែនទែនថ្ងៃនេះដែលបានចូលរួមវេទិកាជជែកដេញដោលពីភាពជាអ្នកដឹកនាំហើយខ្ញុំមានចងល់សួរទៅវាគ្មិនដែលខាងស្រុកខ្ញុំអត់ចាំលោកកំអឿនរៀបលោកបាទបាទខ្ញុំសូមសួរថាបច្ចុប្បន្ននេះសង្គមជាតិខ្មែរទាំងមូលយើងត្រូវការអ្នកដឹកនាំដើម្បីដឹកនាំឲ្យស្ថាប័នក៏ដូចជាប្រទេសរបស់ខ្លួននោះប្រកបទៅដោយភាពរីកចម្រើនតើមេដឹកនាំដែលមេដឹកនាំដែលធ្វើឲ្យរីកចម្រើននឹងជាមេដឹកនាំប្រកបគេហៅបានថាជាធម្មកមេដឹកនាំបាទធម្មកតើពាក្យថាធម្មកនឹងជាប្រភេទអ្នកដឹកនាំយ៉ាងដូចម្ដេចហើយគាត់មានគុណសម្បត្តិអ្វីខ្លះបាទដែលចាត់ទុកថាជាអ្នកដឹកនាំប្រកបដោយធម្មកបាទសូមអរគុណបាទសូមអរគុណចំពោះសំណួរហើយខ្ញុំបានលើកខាងដើមហើយតកតងទៅនឹងប្រធានបទរបស់ខ្ញុំដែលបង្ហាញអំពីថាអ្វីទៅគឺជាខ្យល់អ្នកដឹកនាំគឺជាអ្នកដឹងខ្យល់នោះហើយខ្យល់នោះគឺមានខ្យល់ច្រើនខ្យល់ធនមនុស្សនៅក្នុងនឹងខ្យល់ស្ថាប័ននិងខ្យល់ខាងក្រៅបាទដូច្នេះអ្នកដឹកនាំត្រូវតែដឹងរឿងហ្នឹងហើយខ្ញុំបានបកស្រាយថាត្រូវមានវិហារព្រមវិហារធរបាទដែលមានមេត្តាករុណាមុទិតានិងឧបេក្ខាហ្នឹងគឺជាចំណុចគោលនៃការដឹកនាំហើយដើម្បីដឹកនាំឲ្យបានល្អគឺអ្នកដឹកនាំត្រូវតែជាអ្នកបម្រើមិនមែនឲ្យគេបម្រើទេបាទជាអ្នកដើរទៅខាងមុខមិនមែនអ្នកអង្គុយនៅលើអាទាសហើយវាយខ្សែតីឲ្យអ្នកដែលតូចតូចហ្នឹងគឺទាញនោះទេបាទហើយត្រូវមានសុចរិតភាពបាទសុចរិតភាពគឺជាភាពដ៏ត្រឹមត្រូវហើយខ្ញុំបានលើកឡើងតាក់ទងទៅនឹងអរិយសច្ចៈទាំង4គឺមានន័យថាយើងត្រូវចេះកំណត់បញ្ហារកឲ្យឃើញនៅបញ្ហាបើសិនជាថ្នាក់ដឹកនាំមិនបានកំណត់ថាអ្នកដឹកនាំមិនបានដឹងថាវាជាបញ្ហាទេគឺបណ្ដេតបណ្ដោយបញ្ហានោះហើយអញ្ចឹងទី1ត្រូវចេះកំណត់នៅបញ្ហាទី3ដឹងប្រភពនៃបញ្ហាហើយទី4លើកយុទ្ធសាស្ត្រដោះស្រាយបញ្ហាទី3ដោះស្រាយបញ្ហាហើយនឹងទី4គឺបន្តធ្វើឲ្យកាន់តែល្អទៅល្អទៅហើយចំណុចដែលសំខាន់សម្រាប់អ្នកដឹកនាំនោះគឺថាសម្រេចចិត្តដោយឈរទៅលើផលប្រយោជន៍រួមបាទហើយក៏មានផងដែរអ្នកដឹកនាំដែលល្អហើយដែលអាចដឹកនាំកន្លែងមួយឲ្យទៅបានគឺភាពជឿជាក់បាទខ្ញុំគិតថាមានអ្នកមាន speaker ជាច្រើនបានលើកតាក់ទងរឿងភាពជឿជាក់បុគ្គលិក 100% បើសិនជាយើងមិនបានជឿជាក់ 100% ទេគឺថាតែ99ក៏អត់បានជោគជ័យដែរបាទខ្ញុំឮជាច្រើនជាពិសេសដុកទ័រអិនចានីគេគាត់មានប្រសាសន៍នៅទីនេះក៏បានលើករឿងនឹងដែរហើយខ្ញុំគិតថាលោកបណ្ឌិតប៊ុនមនីក៏បានលើកឡើងរឿងការជឿជាក់នោះដែរហើយសំខាន់បំផុតទៀតគឺអ្នកដឹកនាំមិនត្រូវទ្រុឌទ្រោមបាទមានន័យថាអ្នកដឹកនាំជួបប្រទះនៅភ្លៀងនៅផ្គរនៅព្យុះជាច្រើនដូចបងឃឹមសុខេងបានលើកឡើងដែរអញ្ចឹងភាពអស្ចារ្យរបស់អ្នកដឹកនាំគឺនៅត្រង់គាត់ថាដួលហើយគាត់ងើបឡើងបាទគាត់ងើបរហូតទោះបីនៅក្នុងដំណាក់កាលណាក៏ដោយបាទដូច្នេះ
ខ្ញុំគិតថាអ្នកដឹកនាំត្រូវតែជាមនុស្សដែលធ្វើអ្វីអ្វីច្រើនជាងគេឈានមុខគេគំរូគេទៅមុនគេបាទសូមអរគុណបាទអអរគុណច្រើនដែលគាត់ថាសំណួរនេះគឺជាសំណួរមួយដ៏ល្អជាបន្តសូមឲ្យខាងចូលរួមសួរសំណួរទៅអ្នកដែលជាបដិសេធពេញម្ដងសូមអញ្ជើញជាធម្មតានៅក្នុងក្រុមហ៊ុនឬក៏ស្ថាប័នមួយនៅពេលដែលក្រុមហ៊ុននោះមានការរីកចម្រើនវាអាស្រ័យយ៉ាងចាំបាច់ទៅលើអ្នកដឹកនាំប៉ុន្តែនៅពេលដែលក្រុមហ៊ុនមួយមានរចនាសម្ព័ន្ធមានគោលនយោបាយមានប្រព័ន្ធដឹកនាំក្រុមហ៊ុនច្បាស់ពេលដែលអ្នកដឹកនាំនៅក្នុងប្រព័ន្ធក្រុមហ៊ុននឹងដើរខុសអំពីគោលនយោបាយឬក៏ដឹកនាំក្រុមហ៊ុនអន់ក្រុមប្រឹក្សាពិបាលឬក៏អ្នកគ្រប់គ្រងក្រុមប្រឹក្សានឹងគេអាចដូរអ្នកដឹកនាំនឹងដាក់អ្នកដឹកនាំស្ថាប័ននឹងផ្សេងនេះមិនអាស្រ័យទៅលើអ្នកដឹកនាំទេគឺអាស្រ័យទៅលើប្រព័ន្ធនៃការគ្រប់គ្រងនិងគោលនយោបាយរបស់ក្រុមហ៊ុនមួយប៉ុន្តែមានមួយទៀតបរិយាកាសនៃការផ្លាស់ប្ដូរផ្នត់គំនិតមហាជនអាចញ៉ាំងឲ្យក្រុមហ៊ុនផ្លាស់ប្ដូរផ្នត់គំនិតដើម្បីវិវត្តឲ្យទាន់សភាពការនៃផ្នត់គំនិតមនុស្សបាទសូមសួរសំណួរសួរថានៅពេលក្នុងកលៈទេសៈនេះនរណាជាអ្នកដឹកនាំពីព្រោះផ្នត់គំនិតមនុស្សក៏អាចឈានទៅឲ្យក្រុមហ៊ុនធ្វើការផ្លាស់ប្ដូរគំនិតហើយក្រុមហ៊ុនក៏អាចឈានទៅនាំឲ្យមានការផ្លាស់ប្ដូរគំនិតមនុស្សបាទអរគុណបាទអរគុណច្រើនបាទអរគុណព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់សម្ដែងថាគ្រប់យ៉ាងគឺការចេញពីមនុស្សគឺការគិតរបស់មនុស្សមានគំនិតទើបមានកំណើតអញ្ចឹងអ្នកដឹកនាំគឺជាអ្នកបង្កើតប្រព័ន្ធជាអ្នកបង្កើត system ជាអ្នកបង្កើត standard នៅពេលដែលអនុវត្ត standard នោះយូរយូរឲ្យទៅជាទម្លាប់ឲ្យទៅជា culture ពេលហ្នឹងគឺវានឹងដើរ automatic ដោយក្រុមហ៊ុនជប៉ុនមួយចំនួនមានអាយុ300ឆ្នាំអីជាដើមអញ្ចឹងឆ្លើយទៅនឹងសំណួររបស់បងគឺមនុស្សគឺអ្នកដឹកនាំគាត់គឺជាអ្នកបង្កើតដោយឡែកនៅពេលដែលអ្នកដឹកនាំនោះគាត់ល្មើសច្បាប់គាត់មិនកែអាកប្បកិរិយាមិនកែផ្នត់គំនិតមិនកែអរិយាប័ត្រគាត់សំណួរសួរតើតើគាត់បង្កើតរចនាសម្ព័ន្ធស្តង់ដានោះឲ្យអ្នកណាគេគោរពអញ្ចឹងឆ្លើយទៅនឹងសំណួរបងខ្លីគឺមានន័យជ្រៅថាខ្ញុំចែកចេញវាពីរករណីបើសិនជាក្រុមហ៊ុននោះអាចចាស់ខ្លួនមើលឃើញឱកាសនៅលើទីផ្សារហើយសម្របខ្លួនទៅតាមមហាជនទៅតាមទីផ្សារអានឹងគាត់កែនៅក្នុងក្រមប្រឹក្សាពិបាលរបស់គាត់អានឹងគឺគាត់ជាអ្នកកែបាទអញ្ចឹងនេះគឺជាចំណុចសំខាន់មួយក្រុមហ៊ុននៃបង្កើតមកគឺដើម្បីនិរន្តរភាពដើម្បីប្រាក់ចំណេញអញ្ចឹងបើសិនជាគាត់មើលឃើញឱកាសអរិយាប័ត្ររបស់អតិថិជនខាងក្រៅគឺគាត់តម្រូវការអញ្ចឹងគឺគាត់សម្រួលឧទាហរណ៍ថាសម្រួល target customer របស់គាត់ឬក៏ product របស់គាត់អានឹងគឺថ្នាក់ដឹកនាំរបស់ក្រុមហ៊ុនគឺជាអ្នកសរេជាអ្នក adjust បាទសូមអរគុណបាទអរគុណច្រើនចំពោះបេក្ខជនទាំងពីរខ្ញុំគិតថាដោយមានសំណួរច្រើនប៉ុន្តែដោយសារពេលវេលារបស់យើងមានកម្រិតអញ្ចឹងយើងឈានចូលដល់វគ្គទី3តែម្ដងសូមអញ្ជើញបេក្ខជនទាំងពីរត្រៀមសម្រាប់ឡើងសរុបខ្លឹមសាររបស់ខ្លួនសូមអញ្ជើញបេក្ខជនគាំទ្រឡើងសរុបខ្លឹមសារគាំទ្រលើប្រធានបទរបស់ខ្លួនលោកមានរយៈពេល3នាទីសូមអញ្ជើញ3 6 6បាទសូមអរគុណបើសិនជាយើងកលែកមើលនៅក្នុងប្រទេសកម្ពុជាទាំងមូលក្តីនៅក្នុងពិភពលោកក្តីយើងឃើញថាមានស្ថាប័នមិនរីកចម្រើនសោះស្ថាប័នដែលរីកចម្រើនតិចតួចហើយនិងស្ថាប័នដែលរីកចម្រើនច្រើនហើយក៏មានស្ថាប័នដែលរលំតែដែរបាទជាពិសេសតាក់ទងទៅនឹងរឿង business តើនេះมันបង្ហាញអំពីភាពជាអ្នកដឹកនាំរបស់នៅក្នុងក្រុមហ៊ុនឬក៏ស្ថាប័ននោះទេហើយអ្វីបានជាក្រុមហ៊ុនស្ថាប័នដូចជាក្រុមហ៊ុនខាង bank microfinance ហើយអ្វីបានជាចំណាយថវិការាប់ពាន់បាទរហូតដល់ម៉ឺនដើម្បីអញ្ជើញ CEO ពីក្រៅប្រទេសឬក៏ទាញគ្នាទៅវិញទៅមកបាទនៅក្នុងប្រទេសក្តីបាទយើងឃើញមានការទាញគ្នាអ្នកដឹកនាំដែលធ្លាប់ពីធ្វើការនៅទូទាស់ផ្សេងផ្សេងបានទៅ CTN អ្នកដែលធ្វើការនៅ
នៅក្រុមហ៊ុន Mobitel បានទៅ Smart អីជាដើមហេតុអ្វីបានជាក្រុមហ៊ុនទាំងនោះចំណាយលុយរាប់ពាន់រាប់ម៉ឺនដុល្លារដើម្បីទាញនៅ CEO ដែលល្បីល្បីនោះបានបញ្ជាក់យ៉ាងច្បាស់ដែលមិនអាចប្រកែកបានថាគឺកន្លែងមួយដែលរីកចម្រើនគឺអាស្រ័យទៅលើឋានៈដឹកនាំឬក៏យើងអាចនិយាយថាអ្នកដឹកនាំនៅក្នុងនោះបាទរឿងនេះគឺបងប្អូនទាំងអស់គ្នាបានឃើញហើយគឺនៅស្ថាប័នមួយចំនួននៅពេលដែលមានការផ្លាស់ប្ដូរប្រធានឬក៏ផ្លាស់ប្ដូរក្រុមដែលដឹកនាំនៅជួរខាងលើគឺមានការរីកចម្រើនខុសប្លែកពីធម្មតាបាទដោយសារតែលើកទៅគឺថាមានការប៉ះពាល់ឬក៏អាចមានការអួតអាងខ្ញុំមិនលើកឲ្យច្បាស់ច្បាស់ទេប៉ុន្តែនៅខាងរដ្ឋក៏យើងឃើញបាទបងប្អូនទាំងអស់គ្នាបានឃើញស្ថាប័នរដ្ឋចំនួនប្រមាណហើយបាទដែលកំពុងតែរីកចម្រើនយ៉ាងខ្លាំងបន្ទាប់ពីមានការផ្លាស់ប្ដូរនៅថ្នាក់ដឹកនាំមេដឹកនាំហើយខ្ញុំគិតថាបងប្អូនក៏លេចមើលនៅជុំវិញនេះក៏ឃើញដែរថាមានឧទាហរណ៍ជាច្រើនដែលបង្ហាញថាមេដឹកនាំគឺជាកត្តាស្លាប់រស់របស់ក្រុមហ៊ុនមួយពាក្យអង់គ្លេសក៏មាន leader ហើយនិង follower គឺដោយសារតែមាន good leader ដែលយើងអាចធ្វើអ្វីបានទាំងអស់រួមទាំងគ្រួសាររួមទាំងសហគមន៍រួមទាំងសង្គមរួមទាំងតំបន់និងរួមទាំងពិភពលោកដែលយើងត្រូវការអ្នកដឹកនាំដោយសារអ្នកដឹកនាំមានចរិតខុសប្លែកពីអ្នកធម្មតាគាត់គឺជាមនុស្សដែលលេចធ្លោនៅក្នុងសង្គមហើយដែលអាចទាញដឹកនាំនាវាដល់ត្រើយបងហេងក៏និយាយអញ្ចឹងដែរកាលពីនៅវគ្គលើកមុនបាទសូមអរគុណបាទជាបន្តសូមអញ្ជើញបេក្ខជនបដិសេធឡើងសរុបខ្លឹមសារបដិសេធរបស់ខ្លួនលោកមានរយៈពេល3នាទីសូមអញ្ជើញបាទខ្ញុំនៅតែសរុបថាស្ថាប័នមួយរីកចម្រើនអាស្រ័យលើអ្នកដឹកនាំគឺខ្ញុំនៅបដិសេធ 100% ពេញបន្ទុកដដែលពីព្រោះធម្មជាតិបង្កើតមនុស្សយើងឲ្យផ្សេងគ្នាដូចរាងកាយយើងមួយនេះប្រៀបដូចជាស្ថាប័នមួយអញ្ចឹងมันអាចអាស្រ័យទៅលើតែខួរក្បាលអាស្រ័យទៅលើតែបេះដូងអាស្រ័យទៅលើភ្នែកទៅលើច្រមុះទៅលើក្រពះគឺវាអាស្រ័យទៅលើអវយវៈទាំងអស់គឺសុទ្ធតែសំខាន់ហើយវា work together វាធ្វើការជាមួយគ្នាដើម្បីឲ្យស្ថាប័នខ្លួនយើងមួយនេះមាននិរន្តរភាពអញ្ចឹងស្ថាប័នដូចគ្នាអ្នកដឹកនាំគឺជាបុគ្គលសំខាន់ប៉ុន្តែផ្នែកដតីផ្សេងទៀតនៅក្នុងក្រុមហ៊ុននឹងក៏សំខាន់ដែរបើព្រលឹមឡើងយើងដាក់ផ្លាកថាស្ថាប័ននេះរីកចម្រើនអាស្រ័យលើអ្នកដឹកនាំបុគ្គលិកដតីគាត់នឹង feel dismotivate គាត់ថាចុះខ្ញុំអត់សំខាន់ទេចុះអញ្ចឹងនេះគឺជាចំណុចមួយដែលយើងមើលឃើញថាពាក្យខ្មែរយើងក្នុងពធក៏បានសម្ដែងថាមនុស្សយើងពេលខ្លះផលិតភាពធ្លាក់ចុះស្មារតីធ្លាក់ចុះតែចិត្តមិនចង់ហើយអត់ទៅធ្វើវាទេអញ្ចឹងពេលខ្លះមនុស្សបាត់បង់នៅស្មារតីជាក្រុមដោយសារតែទិដ្ឋិដោយសារមេញះហើយនឹងដោយសារតណ្ហាអញ្ចឹង3នេះគឺរួមគ្នាគឺពិបាកនឹងធ្វើឲ្យស្ថាប័នហ្នឹងគឺមានការរួមបញ្ចូលគ្នាដើម្បីសម្រេចនៅគោលដៅរួមហ្នឹងគឺជាចំណុចសំខាន់មួយចំណុចទី2យើងអាចមើលឃើញដូចគ្នាបើសិនជានៅក្នុងស្ថាប័នមួយដែលយើងឃើញថាអ្នកដឹកនាំគាត់គឺជាមនុស្សដែលប្រកែកំណត់ប្រកែកគាត់មាន long term vision គាត់មាន strategy របស់គាត់ល្អតែបើអត់មាន engineer ដែលនៅជុំវិញខ្លួនគាត់ជាអ្នកអនុវត្តនៅគំនិតរបស់គាត់ជាអ្នកអនុវត្តនៅផែនការយុទ្ធសាស្ត្ររបស់គាត់នោះទេនោះគឺគាត់មិនអាចទទួលបាននូវភាពជោគជ័យទេនេះហើយដែលគេនិយាយថាបើសិនជាអ្នកដឹកនាំលឿនតែបើមនុស្សដែលនៅជុំវិញអត់លឿនគឺมันអាចសម្រេចនៅផលិតភាពឬក៏គោលដៅរបស់ស្ថាប័ននោះទេអញ្ចឹងហើយទាំងស្ថាប័នធនាគារទាំងស្ថាប័នគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងស្ថាប័នឯកជនគឺគេតែងតែមានការបណ្ដុះបណ្ដាលការជំរុញលើកទឹកចិត្តឲ្យបុគ្គលិកគឺពង្រឹងទាំង hard skill ហើយពង្រឹងទាំង soft skill ហើយគឺបង្រៀនទាញគៀងកមនុស្សឲ្យធ្វើការជាក្រុមជាមួយគ្នាដើម្បីសម្រេចបាននៅគោលដៅរួមដូច hydrogen បូកនឹង oxygen បានវាចេញទឹកអញ្ចឹងឈរលើស្មារតីនេះលោកគ្រូកឹមអឿនក៏គាត់មានប្រសាសន៍ពេលដែលគាត់ debate ជាមួយលោកសម្បត្តិដែរថា
ជោគជ័យរបស់ស្ថាប័នមិនអាស្រ័យទៅលើតែអ្នកដឹកនាំម្នាក់ទេគឺអាស្រ័យទៅលើការធ្វើការជាក្រុមអញ្ចឹងខ្ញុំបដិសេធសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរក៏ដំបូងគាត់លើកអញ្ចឹងគេធ្លាក់គាត់លើកបងសមត្ថធ្លាក់ឥឡូវគាត់លើកខ្ញុំទៀតហើយនេះអូខេអរគុណច្រើនខ្ញុំគិតថាជានិមិត្តរូបគ្រូប្រានហើយសូមបេក្ខជនទៅរកទីកន្លែងតាមបីមោទនងភាពតអត់ដងអូដងនៃគ្រូសាខ្ញុំនឹងមនុស្សជាតិ